ៅក្នុងការដ្ឋានឥណ្ឌានៅទីក្រុងបំបេឯកសារនេះបានធ្លាយចេញមកក្រៅតាំងពីឆ្នាំ2011ហើយនៅក្នុងសំរងអត្ថបទដែលមានចុះផ្សាយនៅក្នុងទំព័រ website ដដែលគេឃើញមានព័ត៌មានបរិសុទ្ធរសារជាច្រើនដូចជាសៀវភៅពន្យល់អំពីរបៀបប្រើប្រាស់ឬក៏ពីអង្គតែនរបស់នាវាមួយទឹកនោះអាញាធិបតេយ្យបារាំងបានបដិសេធមិនធ្វើអត្ថាធិប្បាយអ្វីទាំងអស់ក៏ប៉ុន្តែបើតាមប្រភពស្និទ្ធនិងសំណុំរឿងខ្លឹមសារនៃឯកសារបែបនេះមានទម្រង់រសបន្តិចមែនក៏ប៉ុន្តែមិនធ្ងន់ធ្ងរនិងគ្មានលក្ខណៈសម្ងាត់ទេអ្នកនាំពាក្យក្រុមហ៊ុនសាំងសុងនាវាមួយទឹកបារាំងមិនច្រានចោលសេណារីយ៉ូសង្គ្រាមសេដ្ឋកិច្ចឡើយបើយល់ទៅលើពីប្រគពបច្ចេកនាពេលបច្ចុប្បន្ននេះហើយដូច្នេះហើយបានជាក្រុមហ៊ុនបានស្នើសុំឲ្យគ្រប់គ្នារងចាំលទ្ធផលអង្កេតរបស់អាជ្ញាធរសិនទើបអាចកំណត់អំពីភេទពិតនៃឯកសារនិងអំពីការទទួលខុសត្រូវបានចំណែកឯរដ្ឋមន្ត្រីក្រសួងការពារជាតិឥណ្ឌាក៏បានប្រកាសបើកអង្កេតដែរតែលោកបានគូបញ្ជាក់ភ្លាមថាប្រភពនៃការធ្លាយឯកសារទំនងជានៅឯបរទេសមិនមែននៅឥណ្ឌាទេនិងទំនងជាមានការចូលលួចតាមប្រព័ន្ធព័ត៌មានវិទ្យាផងយ៉ាងណាក៏ដោយក៏ដំណឹងធ្លាយឯកសារនេះមិនមែនជាប្រការល្អឡើយសម្រាប់បារាំងពីព្រោះវាធ្លាក់មកជូនចំពេលដែលបារាំងកំពុងស្វែងរកកិច្ចសន្យាសាងសង់នាវាមួយទឹកឲ្យ Norway និងប៉ូឡូញហើយដំណឹងនេះក៏អាចធ្វើឲ្យប៉ះពាល់ដល់រូបភាពបារាំងផ្នែកសាងសង់នាវាមួយទឹកដែលទើបតែបានអួតអាងប្រាប់អូស្ត្រាលីអំពីភាពល្អប្រសើរនៃឧស្សាហកម្មបារាំងប្រហូតដល់តែអូស្ត្រាលីព្រមព្រៀងបញ្ជាទិញនាវាមួយទឹកបារាំងចំនួន12គ្រឿងក៏ប៉ុន្តែមាន model ទីពីរនាវាមួយទឹកនៅឥណ្ឌាក្នុងទំហំទឹកប្រាក់ដល់ទៅ34,000,000 euroជាមជ្ឈមណ្ឌលមានអន្តរជាតិនេះក្នុងប្រទេសអាហ្វហ្គានីស្ថានយើងហើយនៅមនុស្ស9អ្នកបានស្លាប់បាត់បង់ជីវិតនិង30អ្នកផ្សេងទៀតរងរបួសនៅក្នុងករណីវាយប្រហារមួយទៅលើសាលារៀនអាមេរិកនៅក្នុងប្រទេសអាហ្វហ្គានីស្ថាននាព្រឹកថ្ងៃទី25ខែហានីអ្នកបញ្ជាការប៉ូលីសទីក្រុងកាប៊ូលបានលើកឡើងថាសិស្សសាលាចំនួន700អ្នកត្រូវបានជួយសង្គ្រោះឲ្យគេចេញពីសាលាដើម្បីទៅកាន់កន្លែងមានសុវត្ថិភាពក្រុមលទ្ធានអ្នកនាំពាក្យក្រសួងការបរទេសអាមេរិកបានផ្សាយជូនយ៉ាងខ្លាំងហើយនេះគឺជាលើកទី2ហើយដែលក្រុមសកម្មប្រយុទ្ធដាក់គោលដៅវាយប្រហារសាឡាអាមេរិកមិឈបរង RFI លំពេញ92មេហ្គាហឺតសៀមរាប92មេហ្គាហឺតបាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម94.5មេហ្គាហឺតលោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ AFP ជាបន្តទៅទីនេះលោកអ្នកនាងនឹងបានស្ដាប់ដំណឹងពីជំនទីប្រតិការកម្ពុជាប្រចាំថ្ងៃញឹមសុផលសូមលើកឡើងពីបញ្ហាសមុទ្រចិនខាងត្បូងនិងតាមញោមញីកិច្ចប្រជុំសភាអាស៊ានអៃប៉ានៅខែកញ្ញាបន្តមកគឺជំនទីទស្សនៈប្រតិការកម្ពុជាហេតុលោកដាំនឹងជួយបណ្ឌិតវិភាគស្ដីពីរដ្ឋាភិបាលផ្ដើមជួបកិច្ចវេទិកាឫគុណនៅក្នុង